មនុស្សគ្រប់គ្នាតែងតែមានវិបត្តិប៉ុន្តែវិបត្តិនឹងវាមានប្រធានបទផ្សេងផ្សេងគ្នាសូម្បីតែមនុស្សចង់សម្លាប់ខ្លួនក៏ពធនឹងជួយបានដែរឲ្យតែព្រមឲ្យពធនឹងជួយដូចជារឿងនាងម្នាក់ដែលគូកំណាន់ចិត្តទៅរៀបការចោលឯងឡើងទៅលើភ្នំចង់សម្លាប់ខ្លួនហ្នឹងណាពួកណាត់គ្នាស្បត់ស្បែកគ្នាថាអូនបើមិនបានបងទេសុខចិត្តខ្សែជីវ៉ារីឯរាមរាបើអត់អូនស្ងួននឹងក៏សូនសង្ខារអីចឹងហើយម្ដាយនោះបង្ខំឲ្យយកប្តីដែលមានតកូលស្មើគ្នានៅក្រុងរាជគ្រឹះហ្នឹងហើយដល់តែបង្ខំអញ្ចឹងទៅសុកចិត្តវិចបង្វិចពីផ្ទះរត់ទៅរកបងដល់ទៅដល់គេកំពុងតែរៀបការខកចិត្តទេខកខកទេខកខកធំឯខកតិចខកធំនឹងព្រោះដួងហរតីបេះដូងបេះថ្នោតអីហ្នឹងគឺថាប្រគល់ឲ្យគាត់ដល់ទៅផ្ទះមិនហ៊ានចូលផ្ទះខ្លាចម៉ែស្ដីបន្ទោសរស់វាអត់ណីព្រោះបេះដូងហ្នឹងប្រគល់ឲ្យគាត់អស់ទៅហើយអានេះគេនិយាយតាមភាសាស្នេហាហ្នឹងណាមែនទេតាមពិតបេះដូងវានៅទាំងហ្នឹងដែរក៏គិតថារស់មិនបានទេត្រមមិនបានទេឡើងទៅលើភ្នំចង់សម្លាប់ខ្លួនជួភិក្ខុបណេចរណាដើរទៅយំបដើឡើងទៅបណ្ដាហើយលោកកំពុងតែគង់នៅលើកពូលភ្នំគេជាកោតដើរទៅអង្គុយយំនៅអាមុខក្លាងភ្នំសូករៈខាតាហ្នឹងខ្ពស់ដែរបលូតបោកក្បាលងាប់ហ្នឹងឡើយចឹងហ្នឹងឡើយណាហ្នឹងហើយហ្នឹងហើយហ្នឹងហើយមិនដល់កពូលទេមិនដល់អាញួយកន្លែងហ្នឹងកន្លែងខ្ពស់ដែរកន្លែងហ្នឹងនៅឥណ្ឌាហ្នឹងហ្នឹងហើយនៅភ្នំកិច្ចកោតហ្នឹងយំលើអាញួយភ្នំហ្នឹងគេថាសម្លាប់ខ្លួននោះយំហួយហួយទៅលោកនៅខាងក្រៅចំហៀងបន្តិចលោកចង់ឲ្យនាងហ្នឹងឃើញលោកកាហែមកាហែមហ្នឹងនាងភញាក់បែរមើលទៅឃើញលោកក៏កថាមុនងាប់ថ្វាយគុំលោកយកបន់តិចណាចេះនឹករកបន់តិចហ្នឹងហើយដល់ថ្វាយគុំទៅលោកក៏សួរអេបាសិកាមិនមើលទៅមុខមិនស្រស់បោះសោះមុខក្រៀមក្រំទំនងជាមានទុកព្រួយអ្វីឬលោកម្ចាស់ហើយទុករបស់ខ្ញុំកណ្ដានេះថ្លែងវាមិនអស់ទេខ្ញុំកណ្ដាមិនអាចរស់បានតទៅទៀតទេខ្ញុំកណានឹងថ្វាយបង្គំលាលោកម្ចាស់ស្លាប់ហើយអីទុកអីក៏ធ្ងន់ម្ល៉េះប្រាប់អាត្មាផងមកហ្នឹងអាចោអាចារ្យគ្នាកុំឲ្យស្លាប់ទៅដោយអាត្មាងឿងឆ្ងល់ចឹងនោះហ្នឹងចឹងហ្នឹងមុនស្លាប់ក៏អាត្មាដឹងផងដើម្បីឲ្យអ្នកផងគេសួរអាត្មាថានាងស្លាប់ដោយសាររឿងអីលោកម៉ាឆ្លើយប្រាប់គេហ្នឹងតែចឹងហ្នឹងហ្នឹងវិធីសាស្ត្រដើម្បីពញាពេលពញាពេលបែនរៃរ៉ាប់ប្រាប់រឿងហ្នឹងទាំងអស់រឿងសង្សារបែកចិត្តទៅរៀបការនឹងខំស្មោះជាមួយគាត់ហើយឆ្លប់សន្យាជាមួយគ្នាថាបើមិនបានគ្នាសុខចិត្តស្លាប់ទាំងពីរអីនោះណាហ្នឹងអា
ហើយបានលោកថាអើចុះក្រែងកៅសន្យាថាងាប់ទាំងពីរឥឡូវបើគេមិនព្រមងាប់ហើយនឹងងាប់ទៅអីលោកថាអញ្ចឹងណាដូចគុណចេះតែនិយាយអញ្ចឹងហើយព្រោះលោកម្ចាស់វាមិនតាន់ធ្លាក់ក្នុងលំស្នេហ៍នឹងអាហើយអីលោកសួរទៀតថាចុះនាងថាត្រមរស់ទៀតមិនបានចុះរឿងហ្នឹងកើតតាំងពីកាលណាកើតតាំងពីព្រឹកមិញម្ល៉េះនឹងនាងថាត្រមមិនបានប៉ុន្តែតាំងពីព្រឹកមុននេះអស់រយៈកាលយូរណាស់ហើយមិនក៏នៅត្រមបានឃើញតាន់ងាប់ផងបើនៅទៀតថាបែកទ្រូងឥឡូវឃើញតាន់ឃើញទ្រូងបែកផងតាមពិតទ្រូងនាងឯងហ្នឹងអត់បែកទេកុំតាន់នាងឯងបំបែកវាហ្នឹងហ្នឹងបាននាងថាលោកម្ចាស់ចេតថាអញ្ចឹងប៉ុន្តែមិនដឹងថាទុកក្នុងខ្លួនខ្ញុំកណានឹងប៉ុណ្ណាលោកម្ចាស់មិនដឹងទេណាបានលោកបញ្យលជារបៀបពធោណាបញ្យលថាមនាងនាងនាងពិតជាគូឲ្យអាណិតមែនហើយហើយលោកកលោះផងនោះប្រកែនិយាយណាលោកអង្គនឹងឈ្មោះសុខជាតិវាថែមតស្អែកមួយទេនឹងណាសុខជាតិសុជាតៈនឹងណានឹងណានឹងណាបានលោកបញ្យលនឹងបញ្យលជារបៀបពធោះប៉ុន្តែលោកប្រសពលើកឧបាយមកបញ្យលមនាលនាងដែលចម្រើនតាមពិតសេចក្តីទុកក្នុងលោកនេះរឿងអ្វីក៏ដោយវាមិនមែនថាមិនមានទីបំផុតទេដូចជាថ្ងៃរះអញ្ចឹងវាកាន់តែខ្ពស់ឡើងខ្ពស់ឡើងវាគង់តែដល់ចំណុចហើយនឹងទៀបមកវិញមិនខានរីឯសេចក្តីទុករបស់នាងក៏ដូចគ្នាដែរវាមិនមែនចេះតែតឹងរហូតទេឲ្យតែនាងរងចាំបន្តិចវានឹងស្រុតចុះមកវិញមិនខានឡើយប្រសិនបើនាងត្រូវស្លាប់ពីមុននាងមិនស្គាល់ភាពត្រជាក់មកវិញទេឧទាហរណ៍ដូចជាក្មេងម្នាក់ទោះទេហថាក្មេងនឹងមិនធ្លាប់ឃើញពលឺថ្ងៃនៅតែក្នុងរូងអីចឹងទៅដល់តែជួនកាលអីត្រូវចេញមកពីខាងក្រៅឃើញពលឺព្រះអាទិត្យមុនដំបូងសប្បាយជាមួយពលឺព្រះអាទិត្យថាអមានពលឺហើយដល់តែព្រះអាទិត្យនឹងកាន់តែខ្ពស់ទៅខ្ពស់ទៅកម្ដៅនឹងក៏ចាំងមកក្មេងដែលមិនដែលស្គាល់ព្រះអាទិត្យក៏គិតថាហីដុំភ្លើងនេះកាន់តែឆេះទៅឆេះទៅក្តៅទៅក្តៅទៅដូច្នេះបើត្រង់បន្តិចទៀតដុំភ្លើងនោះពិតជាមកឆេះអាត្មាអញរលាយសូន្យសំមិនខាតអញ្ចឹងត្រូវសម្លាប់ខ្លួនមុនពេលដែលព្រះអាទិត្យក្តៅនោះមកដល់ឯសួរនាងថាមនាលនាងដ៏ចម្រើនតើការសម្លាប់ខ្លួនរបស់ព្រះក្មេងនោះឆ្លាតឬល្ងងល្ងងលោកម្ចាស់ព្រោះព្រះអាទិត្យឯណាវាមកដល់ឆេះខ្លួននោះអត់ទេណារងចាំបន្តិចទៅថ្ងៃសៀវតិចដូចគ្នានាងក៏ល្ងងអញ្ចឹងដែរសេចក្តីទុកវាតាំងឡើងតាំងឡើងដូចគ្នាអញ្ចឹងតែតាតឹងអស់កម្រិតវានឹងធូរមកវិញវាមិនមែនទុកនឹងមកតែយះទ្រូងមិនទៅកើតទេនាងថាអើស្ដាប់ទៅដូចធូរហើយប៉ុន្តែចំពោះលោកម្ចាស់មិនដែលមានស្នេហាមិនដឹងទេនៅតែថាអញ្ចឹងដែរបានលោកថាងមនាលនាងដល់ចម្រើនអាត្មាក៏ជាបរិយអភ័ព្វស្នេហ៍ដែរតែជុលនឹងក៏ជាបរិយអភ័ព្វស្នេហ៍ដែរ
លើករើករឿងលោកវិញអញ្ចឹងអាមនុស្សកំពុងតែមានទុកដល់តែបង្វែររឿងយកមកនិយាយអីចឹងទៅតាមដានរឿងវាមិនភ្លេចមែនទេភ្លេចតែលោកនិយាយរឿងរឿងពិតរបស់លោកមុននឹងលោកបួសនឹងមានរឿងស្នេហាអីយ៉ាងម៉េចគេក្បត់ចិត្តអីយ៉ាងណាប៉ុន្តែអាមិនអញ្ចឹងទេណាហ្នឹងហើយអញ្ចឹងបានថាប្រុសមនុស្សម្នាក់ឲ្យយល់ឲ្យអស់ទុកនឹងវាទាល់តែស្ដាប់បានអញ្ចឹងមិនទៅដល់ចតារោធម្មាវត្តថនទៅអាយុវត្តនៅសុខខាងពលិមវាអត់បាត់ទេដល់តែយល់តែលោកលើករឿងលោកណាកាលពីដើមឡើយអាត្មាធ្លាប់កើតនៅក្នុងកហបតីតកូលឪពុកបានបញ្ជូនឲ្យទៅរៀនវិជ្ជានៅតកសិលាអាត្មាមានគូកំណាន់ម្នាក់ដែលឪពុកម្ដាយបានផ្សំផ្គុំតាំងពីមិនតាន់កើតម្ល៉េះធំឡើងស្គាល់គ្នាទៅហើយក៏បានលាគ្នាទៅសិក្សារៀនចប់វិជ្ជាការកាលណាត្រឡប់មកវិញឪពុកម្ដាយបានធ្វើពិធីជប់លៀងដល់ធំអស្ចារ្យហើយដើម្បីប្រកាសគូដណ្ដឹងរបស់អាត្មានឹងឲ្យអ្នកដតីបានដឹងនៅពេលដែលជប់លៀងនោះឯងបាត់នាងពីក្នុងពិធីបែរទៅជាលោកលក្ខស្នេហាជាមួយប្រុសផ្សេងអាត្មាមានទុកផ្ទួនណាមួយនាងជាទីស្រឡាញ់បែកចិត្តណាមួយខ្មាស់មិត្តភក្តិដែលមកចូលរួមពិធីនៅក្នុងពេលនោះអាត្មាដូចជាមនុស្សដែលទទួលនៅធម៌របស់ព្រះសម្មាសម្ពុទ្ធចិត្តនឹងក៏បានស្ងប់ម្ដងបន្តិចម្ដងបន្តិចចូលបួសហើយសិក្សាបណ្ដាដើរបណ្ដាស្វែងយល់អំពីធម្មជាតិទើបដឹងថាអ្វីៗក្នុងលោកនេះជារឿងមិនគួរឲ្យទុកចិត្តហើយក៏ជារឿងមិនគួរឲ្យជាប់ចិត្តឲ្យលំបាកចិត្តខ្លួនឯងឡើយព្រោះជាការប្រែប្រួលនៃសង្ខារធម៌ទៅប៉ុណ្ណោះហើយនាងនឹងដល់អាកខ្លួនឯងកំពុងតែមានទុកស្នេហាលោករឿងលើករឿងស្នេហាមកនិយាយដែរនិយាយដូចគ្នាដូចគ្នាណាណាណាបានព្រះអង្គលោកបានសម្ដែងតទៅទៀតថាមនាងនាងដល់ចម្រើនប៉ុន្តែពេលហ្នឹងទឹកមុខនាងហ្នឹងកាន់តែណាទឹកមុខនាងហ្នឹងកាន់តែស្រស់ម្ដងបន្តិចណាប៉ុន្តែដូចថាវាមិនតាន់បាត់ភ្លាមទេស្ដាប់ទៅលោកម្ចាស់គិតដោយលោកម្ចាស់ត្រឹមត្រូវដែរប៉ុន្តែទុកខ្ញុំកណានឹងវានៅតែតឹងអញ្ចឹងបានលោកថាតែអាត្មាមើលទៅនាងមិនតឹងដូចមុនទេព្រោះមុននិយាយផងយំផងឥឡូវនេះនាងនិយាយឈប់យំហើយហ្នឹងហើយអញ្ចឹងមានន័យថាសេចក្តីទុកនឹងស្រុតបន្តិចហើយបានលោកលើកទៅទៀតថាមនាលនាងដល់ចម្រើននាងត្រូវដឹងថាជីវិតរបស់យើងតម្រង់បានធំប៉ុណ្ណេះមិនមែនសង្សាររបស់នាងអ្នកចិញ្ចឹមមកទេសង្សាររបស់នាងទើបតែស្គាល់គ្នាមួយឆ្នាំទៅប៉ុណ្ណោះឯអ្នកដែលស្រឡាញ់នាងមុនដំបូងគឺឪពុកម្ដាយរបស់នាងបងប្អូនប្រុសស្រីរបស់នាងដូច្នេះបើក្រំតែសង្សារនោះមិនស្រឡាញ់ក៏នៅមានអ្នកស្រឡាញ់នាងដែរទោះនេះមិនមែនទោះសង្សាររបស់នាងទាំងស្រុងទេទោះគឺនាងទុកចិត្តគេទាំងស្រុងដូចជាលុយប្រសិនបើនាងមិនចង់ឲ្យបាត់ទាំងស្រុងនាងមិនត្រូវផ្ញើនឹងណាម្នាក់ទាំងអស់ទេទីហោថាយើងផ្ញើនឹងឪពុក20កហបណៈមាន100អញ្ចឹងផ្ញើនឹងម្ដាយ20កហបណៈបងប្រុសបងស្រីម្នាក់20បើម្នាក់ក្បត់យើងនៅសល់80ម្នាក់ទៀតក្បត់យើងនៅសល់60ម្នាក់ទៀតក្បត់យើងនៅសល់40ម្នាក់ទៀតក្បត់យើងនៅសល់20បើក្បត់ទាំងអស់ទៅអស់ពណ៌
់កង្កល់ប៉ុន្តែមិនដែលនរណាក្បត់ទាំងអស់ទេដូច្នេះចិត្តស្រឡាញ់របស់នាងក៏ត្រូវតែលែងលោកអញ្ចឹងគឺថាកុំប្រកល់ឲ្យនរណាម្នាក់ព្រោះអ្នកនោះបើទោះជាមិនក្បត់យើងក៏គង់ស្លាប់ក៏គង់ប្រត្រាស់ដោយវិធីផ្សេងផ្សេងនឹងចឹងអីបាននាងនិយាយរៀងចង់សើចទាំងលោកចាស់និយាយរឿងស្នេហាផ្ញើគេមើលតែលុយមិនតែស្នេហាគេប៉ុន្តែប្រគល់ទាំងអស់ហើយបានគេហៅថាស្នេហ៍ស្មោះមែនទេមែនទេដល់អើអាត្មាមិនដឹងទេចេះនិយាយទៅទេហ្នឹងហើយប៉ុន្តែចុងក្រោយលោកបញ្យលអំពីសង្ខារធម៌ឥឡូវថាយើងផ្ញើមិនបានក៏ដោយចុះប៉ុន្តែត្រូវគិតទៅដល់ពាក្យរបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាអ្វីអ្វីមិនទៀងតែងតែប្រែប្រួលដូច្នេះបើយើងបានត្រៀមចិត្តទុកមុនយើងមិនជាអ្នកទទួលទេរណកម្មរបស់ទំនុកចិត្តរបស់ខ្លួនឯងទេបានប៉ុណ្្នឹងនាងក៏ថ្លែងគុំលោកអរគុណណាស់លោកម្ចាស់គុំតបានលោកម្ចាស់ខ្ញុំណាស់ងាប់មែនណាបាទខ្ញុំកណាវាភ្លេចថាម៉ែកំពុងតរោគចាំឯណោះម៉ែកំពុងគិតម៉ែកំពុងតព្រួយឯណោះណាឃើញអ្នកទៅសម្លាប់ខ្លួនពេលអត់បានគិតថាម៉ែខំស្រឡាញ់ឪខំស្រឡាញ់បងប្អូនមិត្តភក្តិទៅស្មោះឲ្យតប្រុសស្នេហ៍មួយហ្នឹងទៅណោះមែនមែនប៉ុន្តែលោកបកស្រាយមិនតែប៉ុណ្្នឹងទេលោកបកស្រាយច្រើនទៀតអាត្មាវានិយាយលងខ្លះដូចជាថារឿងសេចក្តីទុក្ខគឺវាទុក្ខផ្លូវចិត្តមែនទេទុក្ខផ្លូវចិត្តរូបកាយអត់ដឹងរឿងឧទាហរណ៍ដូចជារឿងក្នុងផ្ទះមានបញ្ហាមានកដោមានរបស់មិនល្អយើងតូចចិត្តសើមងរឿងផ្ទះមិនល្អយើងមិនព្រមសម្អាតក្នុងផ្ទះយើងយកភ្លើងយកទៅដុតផ្ទះណាទីបំផុតជាការពិតដែរកណ្ដោក៏វាស្លាប់ក្នុងផ្ទះហ្នឹងហើយផ្ទះក៏ឆេះអស់ឯម្ចាស់ផ្ទះមិនមែនត្រឹមតែដោះស្រាយបញ្ហាមិនបានទេរហេមរហាមជាងមុនមែនហ្នឹងហើយយ៉ាងណាមិញជីវិតរបស់យើងនេះបើដោះស្រាយមិនចេញផ្លូវចិត្តយើងទៅកំទេចរូបកាយអញ្ចឹងចិត្តវិញ្ញាណដែលកំពុងតែដោះស្រាយរឿងមិនចេញនេះយើងត្រូវដឹងថាស្រុកខ្មោចក៏ដោះស្រាយលែងចេញដែរព្រោះខ្មោចវាអន់ជាងមនុស្សបើដឹងមនុស្សដោះស្រាយមិនចេញឲ្យយើងសុខចិត្តងប់ទៅនៅស្រុកខ្មោចទៅដោះស្រុកខ្មោចរឹតទៅដោះលែងចេញព្រោះខ្មោចវាអន់ជាងមនុស្សមែនទេមែនតែមែនប៉ណ្ណឹងសិនចុះមានសំណួរសាកសួរហ្នឹងនាងខ្ញុំប្រកាសណាគ្រប់គ្នាសូមថ្លែងគុណលោកចាស់ចាស់គ្រូដោយសេចក្តីគោរពនាងខ្ញុំកណាមានសំណួរទូសួរថាយ៉ាងដូចម្តេចហៅថាទាយុយៈទាយិកាហើយយ៉ាងដូចម្តេចហៅថាឧបាសកឧបាសិកាអឺទាយុទាយិកាទាយុទាយិកាទាយុនឹងមកពីទាធាតប្រែថាឲ្យអ្នកណាចេះឲ្យទានអ្នកនោះហៅថាទាយុឬក៏ទាយិកាទាយុនឹងប្រុសទេយិកាស្រីអ្នកចេះឲ្យទានហៅថាទេយុទេយិកាហើយហៅសម្ដៅបុគ្គលណាខ្លះអ្នកណាក៏ដែរញាតិញោមប្រុសស្រីសាមណេរភិក្ខុរហូតទៅដល់ព្រះរាជាទៅដល់ទេវតាទៅទៀត
ឲ្យតែចេះឲ្យទៀនគេហៅថាទីអាយុទីយីចាប៉ុនចំពោះឧបាសកឧបាសិកាប្រែថាអ្នកចូលទៅអង្គុយចិត្តព្រះរតនត្រៃគឺអង្គុយចិត្តប្រពុតចិត្តព្រះធម៌ចិត្តព្រះសង្ឃមិនមែនអង្គុយចិត្តអ្នកតាទេមែនអីយ៉ាយើងណាចិត្តប្រសងទេចិត្តប្រធមណាប៉ុន្តែអាត្មាចង់បញ្យលពីរឿងយើងប្រើច្រឡំបន្តិចយើងច្រើនឲ្យនិយមបណ្ឌិតថាបើអ្នកណាមិនតន់មានសិលយើងហៅថាទាយុទាយិកាបណ្ឌិតណាថ្វាយខ្លួនហើយទៅឈ្មោះឧបាសកឧបាសិកកាបំតនកាន់សិលគេហៅបាសបាសិការៀងតែញែងខ្លួនហ្នឹងបងប្អូនដូចដូចទៀតខ្លួនណាដូចថាវាមិនតន់ដល់រឿងអាហ្នឹងមកពីយើងប្រកាន់អញ្ចឹងទេប៉ុន្តែតាមពិតឧបាសកបាសិកាហ្នឹងឲ្យតែយើងជឿធម៌របស់ព្រះអង្គតាំងខ្លួនឯងថាជាអ្នកកាន់ពុទ្ធសាសនាគឺអាចហៅថាឧបាសកឧបាសិកកាបានហើយឲ្យតែសូត្រតពុទ្ធំសរណង្គឆាមិធម្មំសរណង្គឆាមិសង្ឃំសរណង្គឆាមិគឺអាចហៅថាឧបាសកឧបាសិកាប៉ុន្តែមកណាប៉ុន្តែឧបាសកឧបាសិកានឹងវាមានកំរិតមានឈ្មោះហៅផ្សេងគ្នាពេញសិទ្ធលក្ខណៈជាឧបាសកឧបាសិកាល្អដែលហៅថារតនឧបាសករតនឧបាសិកាត្រូវប្រកបដោយសម្បត្តិ5តែបើមិនប្រកបដោយសម្បត្តិ5ក៏ជាឧបាសកឧបាសិកាដែរក៏ប៉ុន្តែហៅថាចន្ទាឧបាសកឬក៏ចន្ទាឧបាសិកាមានន័យថាឧបាសកថោកទាបបិទ្ធសាបដិកថានឹងមិនបិទ្ធសាមិលៈឧបាសកមិលៈឧបាសិកាជាឧបាសកឧបាសិកាមានមន្ទិលតែបើប្រកបដោយអង្គ5ទៅជារតនឧបាសករតនឧបាសិកាអង្គ5នោះទី1គឺសទ្ធាហោតិគឺត្រូវមានសទ្ធាជឿកម្មនិងផលច្បាស់លាស់មិនមែនជាការជឿអភូតហេតុអគុំអោបអាងក្តាមដុតភ្លើងអត់ស៊ីកាលនោះទេនឹងអង្គទី1ជាបាសកបាសិកាច្បាស់លាស់ដែលព្រះអង្គហៅថារតនឧបាសករតនឧបាសិកាទី2សីលវាហោតិជាអ្នកមានសិលរាប់ចាប់តាំងពីសិល5ឡើងទៅណាទី3អកោតហលៈញ្ញកិលិកាហោតិគឺមិនជឿមង្គលភ្ញាក់អើស្អីមង្គលភ្ញាក់បើណាគេថាអូព្រះវត្តនេះប៉កែបាននិយាយទេគឺព្រះវត្តនោះប៉កែព្រះមានប្រមាណអង្គមកសួរមើលប្រពន្ធមានប្រមាណអង្គប៉ុន្តែយើងចែកថាព្រះនេះអត់ប៉កែមើលងាយព្រះអង្គមួយមែនទេព្រះថាព្រះនេះអត់ប៉កែព្រះនោះអត់ប៉កែហ្នឹងហើយហើយតាមពិតប្រពន្ធរូបធ្វើតំណាងព្រះអង្គតែមួយគាត់មែនណាមិនក៏យើងថាព្រះអត់ប៉កែហេតុថាអញ្ចឹងព្រះគាត់នេះបត់អត់ប៉កែសោះហ្នឹងអាហ្នឹងវាចូលនៅក្នុងថ្លៃបង្គំព្រះបាសិមងថ្លៃបង្គំសង្ឃបាកូនអ្នកស្រុកពួកយើងគិតថាព្រះវត្តនេះវត្តនោះយើងអត់យល់ទៅដល់គុណរបស់ព្រះអង្គមែនតែនោះហ្នឹងគ្រាន់តែជាតំណាងតែតែការពិតប្រពុតមានតែមួយអង្គទេអត់មានព្រះណាប៉កែមិនពូខែទេការយល់ច្បាស់ណាហើយទី3
អទី4ណានឹងអទី4កម្មំបច្ចេតនោមង្គលំគឺថាជឿតែកម្មមិនជឿមង្គលភ្ញាក់ដែលតាមពិតជាការផ្ទួនបងផ្ទួនហើយផ្ទួនទៀតនឹងក្នុងអង្គតរនិកាយបញ្ញកានិបាតសត្វ13ដកនេះតាមពិតអាចំណុចទី1នោះក៏វាច្បាស់ហើយសទ្ធានេះគឺសទ្ធាជឿកម្មផលមែនទេនឹងហើយអាចំណុចទី3នេះអកោតហលមង្គលិកោហតេគឺមិនជឿមង្គលញ៉ះបើខ្លៃនោះមិនច្បាស់ព្រះអង្គបន្ថែមទី4មកទៀតថាកម្មំបច្ចេតេនោមង្គលំមានន័យថាធ្លាក់ចុះទៅក្នុងកម្មមានន័យថាផ្អៀងមកទៅរឿងកម្មមិនផ្អៀងទៅក្នុងមង្គលញ៉ះអើទេយល់នឹងដើម្បីបញ្ជាក់ផ្ទួនកុំឲ្យគេលោកយើងស្ដាប់វាមិនបានហើយចំពោះទី5គឺធ្វើបុណ្យកុសលជាសរណៈនឹងគឺចំពោះបដិគ្គាហកៈនៅក្នុងពុទ្ធសាសនាណានឹងប្រកបដោយអង្គទាំង5ហ្នឹងនឹងព្រះអង្គហៅថារតនឧបាសកជាឧបាសកកែវណាឬក៏បទុមឧបាសកការជុះក្រហមពន្ធរីកឧបាសកឧបាសកការជុះសណាល្អផ្នែកល្អប៉ុន្តែបើមិនមានអង្គ5ហ្នឹងឬក៏ខ្វះខាតអង្គណានេះមួយគឺមានឈ្មោះថាចន្ទិលឧបាសកចន្ទិលឧបាសិកាអត់សិលក៏ឧបាសកដែរប៉ុន្តែឧបាសកមិនប្រសាអញ្ចឹងណាយល់ទេយល់ថាម៉េចយល់ថាអញ្ចឹងហ្នឹងយល់ថាអញ្ចឹងណាណាហ្នឹងហើយមានចៃថាបាសកបាសិកាទាយុទាយិកាតាមពិតពិខក៏ទាយុដែរដោយតែអ្នកឲ្យទៀតដូចមាននៅក្នុងប្រសូតមួយសំដែងអំពីពិខក2អង្គមានសិលបរិសុទ្ធដូចគ្នាពិខក1អង្គលោកចេះឲ្យទៀតពិខក1អង្គទៀតលោកគិតថាទៀនមិនប្រសើរទេប្រព្រឹត្តខ្លួនឲ្យតែល្អទៅមិនបាច់ឲ្យទៀនទេលោកបិណ្ឌបានមកឆាន់តែឯងអញ្ចឹងទៅហើយប្រព្រឹត្តប្រតិបត្តិឲ្យតែល្អម្នាក់ឯងអញ្ចឹងទៅពិខក1អង្គទៀតលោកបិណ្ឌបានមកលោកម្លេចឲ្យទៀតហ្នឹងព្រះអង្គហៅថាមួយពិខកមិនមែនជាទាយុមួយទៀតអ្នកឲ្យទៀតហៅថាពិខកជាទាយុឃើញទេមាននាងសុមនីហ្នឹងសាកសួរព្រះអង្គថាបើពិតព្រះអង្គនៅចម្រើនឧទាហរណ៍ថាសមណៈឬក៏ពិខកនៅក្នុងសាសនានេះមួយពិខកជាទាយុនិងពិខកមិនមែនជាទាយុមូលហេតុដែលនាងទៅសួរព្រះអង្គមានចេះប្អូនរបស់នាងហ្នឹងណាទៅតែប្រសូតមកតំណាល់គ្នានឹងកូនអាម៉ាតហើយតូចហ្នឹងទៅតែប្រសូតបានប្រហែលថ្ងៃហ្នឹងពេលឲ្យផ្ទុំលើសម្ពុតកម្មពលបាំងស្វេតឆ័ត្រហ្នឹងហើយបុតអាម៉ាតដេកខាងក្រៅនៅតែពីរនាក់គេចេញទៅអស់ស្រាប់តែលើនិយាយគ្នាមកនិយាយគ្នាបុតស្ដាច់ហ្នឹងប្រាប់ថាឃើញទេក្រែងយើងប្រាប់អ្នកហើយតាំងពីយើងនៅប្រព្រឹត្តធម៌ជាមួយគ្នាឯណោះប្រាប់ថាឲ្យទៀនប៉ុន្តែឯងអត់ជឿខ្ញុំទេគិតថាទៀនមិនមានប្រយោជន៍គិតតែប្រព្រឹត្តឲ្យតែល្អតែប៉ុណ្ណោះតែឥឡូវឃើញនេះអ្នកមកបានភាពថោកទាបជាងខ្ញុំអញ្ចឹងនិយាយអញ្ចឹងតែឮអញ្ចឹងទៅនាងនឹងរលំស្ដាប់ទេអមនុស្សអីមែនមែនមនុស្សមើលទៅឃើញតែក្មេងតូចតូចពីរនាក់ហ្នឹងទីរូបពីរនាក់ហ្នឹងយករឿងហ្នឹងទៅសួរព្រះអង្គខ្លួនឯងវាមិនទាន់ច្បាស់
ទៅសួរអញ្ចឹងថាមានវិខ2អង្គហ្នឹង1អង្គវិខជាទាយុ1អង្គទៀតមិនមែនជាទាយុតើប៉ុន្តែប្រព្រឹត្តធម៌ល្អដូចគ្នាប្រសិនបើត្រូវស្លាប់ទៅទៅកើតនៅទេវតាទៅមានភាពខុសគ្នាយ៉ាងម៉េចដែរព្រះអង្គបានព្រះតមាវិភាគព្រះអង្គសម្ដែងថាភិក្ខុជាទាយុរមែងគ្រប់សង្កត់នៅភិក្ខុមិនមែនជាទាយុដោយហេតុ5នឹងគឺដោយអាយុដោយវណ្ណៈសុខៈយុអធិបតីណាអាយុនឹងទឹកអាចវែងជាងណាវណ្ណៈពូសម្បល់នឹងក៏ល្អជាងសុខៈកាលបាននៅសេចក្តីសុខក៏ប្រសើរជាងយុទេឈ្មោះក៏ប្រសើរជាងអធិបតីភាពជាធំក៏ធំជាងទៅហេតុ5យ៉ាងហ្នឹងហើយនឹងសុទ្ធតែចប់បើសិនជាចប់តែពីទេវតាមកកើតជាមនុស្សវិញតើខុសគ្នាយ៉ាងម៉េចហ្នឹងក៏ខុសគ្នាដែលហេតុ5ហ្នឹងដែរអាយុវណ្ណៈណាសុខៈយុអធិបតីនឹងតែហេតុ5ហ្នឹងអីបងនាងសួរទៀតថាចុះបើសិនជាមិននៅជាកុហកបែរមកបួសវិញតើពីខកជាទាយុនឹងមិនមែនជាទាយុនឹងពីជាតិមុនដែលធ្វើមកហ្នឹងតើមានភាពខុសគ្នាយ៉ាងណាព្រះអង្គថាមានការខុសគ្នាដោយហេតុ5ដែរភិក្ខុជាទាយុរមែងគ្រប់សង្កត់ប្រសាជាងដោយធ្វើ5ទី1នៅក្នុងសកព្រហ្មចារីដែលជាអ្នកប្រព្រឹត្តធម៌ដូចគ្នានឹងលោកតែងរស់នៅដោយការប្រាថ្នាតិចបើចំពោះចៃវរតើតែគេអង្វរសុំបុណ្យលោកចាយសុំមេត្តាប្រើទៅដើម្បីខ្ញុំកណាបានបុណ្យអាហ្នឹងបានលោកប្រើល្អល្អតែបើគេមិនអង្វរដើម្បីបានបុណ្យទេលោកប្រើតែល្មមហើយអត់មានទឹកដើមជាមួយអ្នកណាទៅឆ្លោះតតែងព្រោះលៀបសការៈព្រោះចៃវរទេអំពីចង្ហាន់បិណ្ឌបាតចំណុចទី2បើគេនិមន្តហ្នឹងលោកចាស់សុំនិមន្តអីទៅឆ្ងាញ់មានរសជាតិអីចឹងទៅលោកអនុគ្រោះឆាន់ដោយឲ្យគេបានបន់ប៉ុន្តែបើគេមិនប្រាថ្នាចង់បានបន់ច្រើនទេលោកឆាន់ទៅល្មមណាអត់មានទៅឆ្លោះចណែនគេថាគេនឹងបានឆ្ងាញ់ជាងអញអត់យកទៅប្រគេនទៅខាងលើអីអញអីអត់មានចិត្តចណែនចឹងទេផ្នែកសេនាសនៈក៏ដូចគ្នាផ្នែកគិលានភេសជ្ជៈក៏ដូចគ្នាហើយទី5នៅក្នុងសកព្រហ្មចារីដែលជាអ្នកប្រព្រឹត្តល្អដូចគ្នានឹងគឺតែងតែគេស្រឡាញ់រាប់អានជ្រាបជាងណាហើយអ្នកដែលមិនធ្លាប់ឲ្យទានវិញគឺសម្បូរដោយការច្រណែនណាជីវៈកំណាញ់មិនចេះឲ្យទានទៅប្រើមិនឲ្យគេប្រើល្អជាងបាត់បាតនឹងក៏មិនចេះចែកគេចែកឯងឃើញគេបានល្អជាងចេះតែច្រណែនសេនាសនៈនឹងគាត់គេនៅល្អជាងឯងនៅអន់នេះក៏ច្នៃឈឺអីគេមិនមើលអញទៅមើលតែគេខាងនោះច្នៃអញ្ចឹងណាឃើញខុសគ្នាទេហ្នឹងខុសគ្នាអញ្ចឹងអ្នកបកាយឆ្លោះតដើមបច្ច័យ4ហ្នឹងអានឹងមកពីជាតិមុនមិនសូវឲ្យទានហើយអ្នកដែលមិនចូលចិត្តឆ្លោះមកពីជាតិមុនលោកឲ្យទានអញ្ចឹងអត់ពួកមនុស្សឆ្លោះគ្នាតាមវត្តអីវាគ្មានរឿងអីទេរឿងច្នៃគ្នានោះមែនទេណោះហ្នឹងតដើមធ្វើនេះតដើមធ្វើនោះអញធ្វើយូរហើយឯងទៅតមកក្រោយអីចឹងទៅហើយយើងឆ្លោះគ្នាហ្នឹងមិនមែនតែឡូវណាខ្វះបន់ដោយកោកាលិកៈទាំងប៉ុណ្ណឹងនិយាយទៅនាំតែច្រើនពេកណានៅប្រហែលជា10នាទីណាអស់កសែតចិត្តយើងមានបញ្ហាអីសាកសួរបន្ថែមណា
ខ្ញុំកតនាសូមក្រាបថ្វាយបង្គំព្រះគុណម្ចាស់ដោយសេចក្តីគោរពខ្ញុំព្រះអង្គមានចម្ងល់ចង់ទូលសួរព្រះអង្គពីរឿងអតិហោដូចជាព្រះសម្មាសម្ពុទ្ធទ្រង់យាងទៅប្រោសពុទ្ធមេត្តាហើយណែព្រះសម្មាសម្ពុទ្ធក្រោយមកមានព្រះពុទ្ធដីកាថាបានបុណ្យមួយអានន្ទមួយអានន្ទអានន្ទចាស់ខ្ញុំបណ្ដាទាំងអស់គ្នាចង់ដឹងថាមួយអានន្ទហ្នឹងអាចវោយ៉ាងម៉េចបានកណ្ដាលចាស់សូមព្រះអង្គមេត្តាដោះស្រាយដោយអនុគ្រោះការដែលព្រះអង្គមុនទៅប្រោសពុទ្ធមេត្តាហ្នឹងព្រះអង្គយាងមកចម្រៀនទៅបានបុណ្យមួយអានន្ទអញ្ចឹងហ៎ចំតាពមេតាអូពមេតាទេអពាក្យថាមអនន្តហ្នឹងគឺរាប់វាអត់បានហ្នឹងណាអនន្តអនន្តហ្នឹងគឺថាកេតនីអត់កើតអញ្ចឹងថារាប់ថាប្រមាណអត់បានទេកណ្ដរាប់ថាច្រើនមួយជាហេតុច្រើនមួយជាហេតុច្រើនអនន្តមានអន្តមាននេតទីបំផុតដល់ទៅអនន្តដែលតែច្រើនមិនមានទីបំផុតអញ្ចឹងរាប់វាអត់អត់បានថាប្រមាណអត់កើតទេណែអណៃអណន់យើងស្ដែងប្រើអញ្ចឹងណែណែឆ្លោតប៉ុណ្ណឹងដែរសូមក្រាបថ្វាយបង្គំចាស់គ្រូពីថ្ងៃមុនលោកអំប៊ីបានទូលសួរចាស់គ្រូពីរឿងវេវេចង្ហាន់ហ្នឹងថាបើសិនជាវេហ្នឹងយើងអ្នកដែលប្រគេនហ្នឹងហើយយើងចង់វេថាតាមក៏បានមិនថាតាមក៏បានហើយខ្ញុំប្រកាសណានៅឆ្ងល់ត្រង់ថាបើវេហើយតើយើងអាចទទួលទានមហោប្រសល់ពីប្រសងដែលសុំមកហ្នឹងបានទេព្រោះខ្ញុំប្រកាសណាបានលើអ្នកខ្លះប្រាប់ថាតើតែលោកអបឡោបានយើងអាចទទួលទានបានបើមិនចឹងត្រូវចម្ពាក់សង់ហើយចម្ពាក់ដូចថាយើងវេទៅហើយនឹងត្រូវចម្ពាក់ហ្នឹងទៅសង់ដឹងយ៉ាងម៉េចសូមចាស់គ្រូមេតាបកស្រាយដល់អនុគ្រោះបងនឹងវេយ៉ាងម៉េចកុំឲ្យចម្ពាក់សង់ណាណាណាឥឡូវរឿងហ្នឹងវាទៅជារឿងបញ្ហាមួយដែលញាតិញោមខ្វល់ខ្វាយជាងលោកទៅទៀតមែនទេទាំងស្រុកក្រៅទាំងស្រុកខ្មែរគឺថាឮតែញាតិញោមសួរទេលោកខ្ជិលខ្វល់តែវេឆាន់វេឆាន់បងណាហ្នឹងហើយលោកអត់ខ្វល់ឮញាតិញោមខ្វល់ជាដូចលោកតាមពិតអ្នកដែលគួចេះពីរឿងនេះមិនមែនរឿងញាតិញោមទេពីរឿងលោករឿងលោកហ្នឹងហើយរឿងលោកព្រោះគេវេប្រកេនលោកណាប្រកេនប្រសងដូច្នេះបើត្រូវជាពាក់លោកជាអ្នកជំពាក់មុនគេអញ្ចឹងណាបើត្រូវជំពាក់លោកជាអ្នកជំពាក់មុនគេបើមិនជំពាក់គឺលោកជាអ្នកមិនជំពាក់បើលោកជំពាក់ញាតិញោមពិសាក្រោយក៏ជំពាក់បើលោកមិនជំពាក់ញាតិញោមពិសាក្រោយក៏មិនជំពាក់តាមពិតវិន័យនឹងមិនជាច្រើនទេមកពីគេខ្ជិលខ្វល់គេគិតថាជារឿងបន្តិចបន្តួចហើយនិយាយទៅដោះស្រាយវាអត់ចេញទេគឺទល់តែលោកដោះស្រាយបានចេញរឿងហ្នឹងញាតិញោមទៅជាលោកមិនវៃហើយញាតិញោមទៅជាគុំចាស់អបឡោកលោកខាន់ឥឡូវចេះជាងខ្វាមែនទេហ្នឹងគឺជារឿងលោកណាហើយអាត្មាគ្រាន់តែបកស្រាយទៅតាមវិន័យទៅប៉ុណ្ណោះហើយគេធ្វើក៏ធ្វើមិនធ្វើក៏ហើយទៅណាវាសួរទៅហើយរឿងវេចំពោះប្រសង
វិចាយជា2បុគ្គលនិងសង្ឃខុសគ្នាណាសង្ឃមិនអាចរាប់ថាប៉ុណ្ណេះអង្គប៉ុណ្ណោះអង្គបានទេពាក្យថាសង្ឃនោះក្នុងសង្ឃទានប៉ុន្តែសំបីតែក្នុងកិហិបដិបត្តិដែលអ្នកប្រាជ្ញបុរាណយើងរៀបមកច្រឡំដែរច្រឡំត្រង់ថា4អង្គហៅថាសង្ឃត្រឹមត្រូវប៉ុន្តែយកអត្តន័យខុសឧទាហរណ៍ពីសង្ឃកម្មផ្សេងផ្សេងបើសំដែងអាបត្តិចំពោះម្អងទៅម្អងគេហៅថាសំដែងចំពោះបុគ្គលបើសំដែងចំពោះ2អង្គទៀតគេហៅថាសំដែងចំពោះគណៈឬក៏3អង្គទៀតបើសំដែងចំពោះ4អង្គឡើងទៅគេហៅថាសំដែងចំពោះសង្ឃនិងជាសង្ឃក្នុងព្រះវិន័យនឹងហើយដល់លោកយកកន្លែងហ្នឹងយកមកធ្វើសង្ឃទានសង្ឃអីដែរគឺវាមិនជារឿងត្រឹមត្រូវទេហើយមិនមែនជាថាអ្នកសរសេរខុសទេប៉ុន្តែគ្រាន់តែថាមិនត្រូវតែប៉ុណ្ណោះមិនត្រូវចំអត្តន័យតែគុណប្រសងព្រោះប្រសងជាសង្ឃទានមិនរាប់ថាប្រមាណអង្គទេ1អង្គក៏បាន2អង្គក៏បានមិនលៀនអង្គក៏បានយើងធ្វើចំពោះប្រសងបានប៉ុន្តែសង្ឃដែលយើងឧទ្ទិសចំពោះនោះគឺសង្ឃទាំង3កាលនៅក្នុងពុទ្ធសាសនាបណ្ឌលទាំងមូលដូចយើងសូត្រយេចសង្ឃាអតីតាចយេចសង្ឃាអនាគតាចយេសង្ឃាបច្ចុប្បន្នាចយេសង្ឃាអហង្វន្តាមិសប្បតិគឺយើងថាថ្វាយបង្គំចំពោះព្រះសង្ឃទាំងឡាយអតីតផងព្រះសង្ឃទាំងឡាយបច្ចុប្បន្នផងព្រះសង្ឃទាំងឡាយអនាគតផងតិចឬច្រើនណាច្រើននឹងទៅទៅជាសង្ឃដែលធ្វើបុណ្យនោះវាបានច្រើនជាងធ្វើជាមួយព្រះអរហន្តទៅទៀតនោះព្រះអង្គសម្ដែងនៅក្នុងតេកណាវិភាគកសោថាធ្វើចំពោះសត្វតេរិឆានបានបុណ្យ100អត្តភាពធ្វើបុណ្យចំពោះមនុស្សអត់សិលបានបុណ្យ1000អត្តភាពធ្វើជាមួយអ្នកមានសិលបានបុណ្យ100000អត្តភាពធ្វើចំពោះអ្នកមានគុណធម៌បើក្រៅពីពុទ្ធសាសនាប៉ុន្តែបួសទេតបោះសម្រាប់ឈានអីហ្នឹងគឺបុណ្យច្រើនណាស់ក្រុមអស់ប៉ុន្តែធ្វើជាមួយសោតាច្រើនជាងអ្នកនោះទៅទៀតធ្វើជាមួយសកតាច្រើនជាងធ្វើជាមួយសោតាបណ្ណបុគ្គលអញ្ចឹងណាតែណាប៉ុន្តែរកអត់បានទេប៉ុន្តែកំណើតវាច្រើនជាងធ្វើជាមួយព្រះអនាគាមីបានបុណ្យច្រើនជាងធ្វើជាមួយសកតាគាមីបុគ្គលធ្វើជាមួយព្រះអរហន្តធម្មតាបានបុណ្យជាងអនាគាមីធ្វើជាមួយនឹងមហាសាវក80អង្គណាមួយអបានច្រើនជាងព្រះអរហន្តធម្មតាធ្វើជាមួយនឹងអគ្គសាវកឆ្វេងបានបុណ្យច្រើនជាងធ្វើជាមួយព្រះអគ្គសាវក80ផ្សេងទៀតធ្វើបុណ្យជាមួយនឹងព្រះសារីបុត្របានបុណ្យច្រើនជាងព្រះមោគលានធ្វើបុណ្យជាមួយព្រះបជាកពុទ្ធបានបុណ្យច្រើនជាងធ្វើជាមួយអក្សរវៈធ្វើជាមួយព្រះសម្មាសម្ពុទ្ធបានបុណ្យច្រើនជាងធ្វើជាមួយព្រះបច្ចេកពុទ្ធតែបើធ្វើចំពោះព្រះសង្ឃបានបុណ្យច្រើនជាងធ្វើជាមួយព្រះពុទ្ធទៅទៀតសួរថាតើយើងចាត់ថា4អង្គហ្នឹងយើងឲ្យប្រសើរជាងពុទ្ធបានទេយើងថាសង្ឃទាន4អង្គសួរថា4អង្គហ្នឹងប្រសើរជាងព្រះសម្មាសម្ពុទ្ធទេអត់ទេប៉ុន្តែប្រសង្ឃដែលទៅជាប្រសើរជាងព្រះបច្ចេកពុទ្ធឬក៏ព្រះអក្សរសាវកពុទ្ធនោះគឺព្រះសង្ឃទូទាំងសាសនាបុណ្យដុលទាំងអស់ចុះ4អង្គដែលយើងឬក៏អង្គ2អង្គដែលយើងនិមន្តមកគឺជាតំណាងតែប៉ុណ្ណោះច
ឹងបានជាយើងប្រកេនគឺត្រូវលើកចិត្តចំពោះព្រះសង្ឃសាវកទាំងអស់របស់ព្រះសម្មាសម្ពុទ្ធយើងនេះដឹងពាក្យថាសង្ឃទានដូច្នេះវាមិនមែនរឿងថាអឺសង្ឃទាន4អង្គ4វត្តមែនទេ4អង្គហ្នឹងទៅឲ្យប្រសើរជាងព្រះសារីបុត្រមិនទៅស្មានថាបើយក4អង្គហ្នឹងមកធ្វើជាប្រសង់ស្មានយកព្រះអនុនបានណាឥឡូវព្រះអនុនហើយនឹងលោក4អង្គធម្មតាកត្រឹកកត្រៃហ្នឹងហើយព្រៀបជាមួយព្រះអនុនញាតយកយកមួយណាយកអនុនបាត់អើយណោះហ្នឹងហើយគឺថាមកពីការយល់ច្រឡំចឹងឯងអញ្ចឹងអ្នកដែលមកនោះគឺតំណាងឧទាហរណ៍ថាដូចការងារនៅប្រចាំប្រទេសមួយអីចឹងដើម្បីពាក់ព័ន្ធជាមួយការងារប្រទេសនិងការងារប្រទេសគេមានក្រសួងគេហៅថាកិច្ចការបរទេសឬក៏តំណាងទូតអូស្ត្រាលីអីចឹងទៅគឺថាម្នាក់ហ្នឹងគឺតំណាងមនុស្សទាំងមួយប្រទេសមិនចាំបាច់ថាសម្រាប់កិច្ចការថាឲ្យអាត្មាមកត្រូវដើរសញ្ញាគ្រប់គ្នាសិនទេបើមកសញ្ញាគ្រប់មនុស្សនៅអូស្ត្រាលីនោះស្មើងាប់ទីមិនបានមកហ្នឹងមែនទេបន្តែមនុស្សតែម្នាក់ប៉ុណ្ណោះតំណាងឲ្យអញ្ចឹងលោកដែលគេនិមន្តទៅនឹងត្រូវប្រសងចាត់ទៅនឹងឯងគឺជាតំណាងអាចទទួលកិច្ចការងារអីតំណាងប្រទេសបានដូច្នេះការងារទាំងអស់ហ្នឹងឧទាហរណ៍ថាគេធ្វើសង្ឃទានយើងត្រូវទៅនិមន្តផតទេសព្រះវត្តមួយហ្នឹងត្រូវអបឡោកផតទេសមកអង្គផតទេសមានន័យថាផតតនឹងឧទេសអ្នកសម្ដែងហ្នឹងលោកផតជាបុគ្គលដែលមិនប្រកបដោយអកតេធម៌4ហើយជាមនុស្សឆ្លាតដឹងថាចែកហើយឬមិនតចែកអ្នកចែកបុណ្យណាអ្នកចាត់លោកទៅបុណ្យជាផតទេសបើលំអៀងធ្លាក់នរោធ្ងន់ធ្ងរមែនទេកន្លែងហ្នឹងគឺត្រូវតែចាត់ឲ្យស្មើគ្នាតាមលំដាប់ពីលើទៅតែលំអៀងថាអានេះលោកនេះបងប្អូនអញចាត់ទៅលោកនោះត្រូវមួយអញចាត់ទៅបុណ្យងាប់ទៅនរោហើយលោកឯងអានេះមិនស្មានអ្នកថាទេក្នុងកាពីថាទេណាហ្នឹងលោកនឹងត្រូវប្រសងសន្និបាតក្នុងសីមាកម្មឲ្យជាអ្នកចាត់ចែងផត់សន្និបាតនៅក្នុងសីមាកម្មដោយញត្តិទុតិយកម្មវាចាពាក្យនេះញត្តិយកអត់យល់ទេគឺជាវិន័យរបស់លោកគឺថាលោកចូលក្នុងពហិយទៅមានលោក4អង្គឡើងទៅសូត្រញត្តិពិខុមួយអង្គនឹងឲ្យធ្វើជាអ្នកចាត់ចែងផត់ញត្តិញោមទៅនិមន្តលោកហ្នឹងទៅមុនអង្គផ្សេងអង្គផ្សេងត្រូវហៅឲ្យទៅមុនលោកហ្នឹងបើមុនសង្ឃទានដូចកន្លែងអាត្មាអញ្ចឹងអាត្មាជាអ្នកដឹកនាំជាអធិបតីនៅកន្លែងហ្នឹងមែនប៉ុន្តែអាត្មាចាត់ចែងមានអង្គខ្លះដូចជាប្រតិទិញញោមទៅនិមន្តអាត្មាមុនហ្នឹងមុនយ៉ាងម៉េចបើនិមន្តតខ្លួនអាត្មាអាចចាត់បានអញ្ចឹងណាតែបើនិមន្តសង្ឃទានអាត្មាឲ្យគាត់ទៅនិមន្តអង្គនោះណាអង្គនោះជាអ្នកចាត់ចែងគាត់ពីរអង្គក៏ដល់ញោមទៅនិមន្តថាខ្ញុំកណាសុំនិមន្តប្រសង់ពីរអង្គអំពីសំណាក់សពអញ្ចឹងលោកចាត់ពីរអង្គទៅដើម្បីទទួលសង្ឃទានអញ្ចឹងទៅនោះធ្វើសង្ឃទានបានឯលោកទៅឆាន់អត់ចំពះពេលសង្ឃក៏ដោយអីក៏ដោយគឺលោកឆាន់អត់ចំពះទេព្រោះលោកទៅគឺតំណាងសង្ឃអ្នកចាត់ពាក្យតំណាងសង្ឃមិនមែនជាអធិការទេគឺជាផតទេដែលកើតឡើងដោយសីមាកម្មនិងញត្តិកម្មនឹងអញ្ចឹងតែមកអង្គក៏ដោយឬក៏4-10អង្គក៏ដោយទៅដល់ឆាន់មិនបាច់ខ្វល់ថាអីសង្ឃមិនសង្ឃទេព្រោះសង្ឃចាត់ទៅហើយតំណាងសង្ឃចាត់ទៅហើយដោយទូតនៅប្រទេសខ្មែរអញ្ចឹងគឺថាមិនបាច់មកសួរអ្នកនៅខាងក្នុងស្រុកអីយ៉ាងម៉េចទៀតទេព្រោះគេមានសិទ្ធិមានអំណាចអាចទទួលបានតែបើទៅដោយបុគ្គលដូចជាអ្នក visitor ទៅដោយអត់មានការចាត់តាំងអញ្ចឹងណានឹងទៅដល់ឧទាហរណ៍កិច្ចការងារពាក់ព័ន្ធជាមួយប្រទេសជាតិប្រជាជនធម្មតាទៅចាត់ចែងមិនកើតអត់កើតទេប៉ុន្តែបើសិនជាវត្តនឹងឬក៏
កន្លែងណាមួយមិនមានផុតទេចាត់ទេចារតិកាចាត់ក៏ដោយមិនមែនជារឿងប៉ិនគេអាចញាត់ចារតិកាទៅជាផុតទេបានប៉ិនឥឡូវនឹងផ្នែកនិយាយទៅគេថាវិន័យលោកទឹងចេញមកវិញណាថាមិនមែនទឹងចេញទេមានជាង2000ឆ្នាំហើយប៉ិនតែមកពីយើងមិនសិក្សាទេប៉ុណ្ណោះពុទ្ធហង្សតហមង្សសង្ឃហង្សសារណង្គាចាមិ